ការហិរញ្ញវត្ថុបាទដែលក្នុងនេះខ្ញុំមាន income statement balance sheet អញ្ចឹងនេះគឺជាបាទគំរូរូបមន្តមួយដែលបងប្អូនទាំងអស់គ្នាបាទអាចយកទៅប្រើប្រាស់បានបាទសម្រាប់ការគណនាបាទទៅលើឥទ្ធិពលបាទនៃការលក់វាអាចជាឥទ្ធិពលបាទទៅលើសាច់ប្រាក់បាទក៏ដូចជា working investment មួយចំនួនបាទដែលសាច់ប្រាក់នោះបាទវាអាចតោងភ្ជាប់ទៅក្នុងបាទ account receivable ទៅក្នុង inventory បាទក៏ដូចជា account payable ដែលត្រូវទូទាត់ជូនអ្នកផ្គត់ផ្គង់របស់យើងអូខេអញ្ចឹងយើងនឹងទៅមើលទាំងអស់គ្នាពីការគណនាបែបនេះបាទអញ្ចឹងខ្ញុំសូមបង្កើតជាបាទជាតារាងថ្មីអូខេអញ្ចឹងនេះគឺជាតារាងហើយខ្ញុំនឹងធ្វើការលុបបាទខ្ញុំធ្វើការលុបតារាងទាំងអស់ហ្នឹងបាទដើម្បីធ្វើការគណនាឡើងវិញអូខេបាទឥឡូវខ្ញុំលុបចោលទាំងអស់តែម្ដងប្រិយមិត្តអូខេអញ្ចឹងយើងផ្ដើមចេញអំពីលក់បាទគេហៅថាការលក់បាទ sale សម្រាប់ឆ្នាំ2024អញ្ចឹងដើម្បីទៅរក sale ឆ្នាំ2024បាទយើងជាទូទៅ sale គឺនៅក្នុង income statement អូខេអញ្ចឹងខ្ញុំដាក់សញ្ញាស្មើបាទនៅក្នុង row ទី5បាទខ្ញុំទៅក្នុង income statement អញ្ចឹងនេះបាទ2004បាទសំទោសមិនមែន2024នោះ2000x4បាទអូខេអញ្ចឹងយើងបាន22,000លានបាទអញ្ចឹងដូចគ្នាគឺនៅក្នុងឆ្នាំ2000បាទ 2000x5 បាទសម្រាប់ sale 2000x6 ដូចគ្នាដែរបាទសម្រាប់ sale បាទអញ្ចឹងតាក់ទងទៅនឹងការគណនាអំពីគេហៅថាបំរែបំរួលបាទសម្រាប់ពីឆ្នាំបាទពីឆ្នាំ 2000x4 ក៏ដូចជាឆ្នាំ 2000x5 ក៏ដូចជាឆ្នាំ 2000x6 អញ្ចឹងដោយសារតែឆ្នាំ 2000x4 បាទវាអត់មានគោបាទអញ្ចឹងខ្ញុំដាក់ថា0បាទវាអត់មានអីប្រៀបធៀបដោយសារតែជាទូទៅរូបមន្តនៃការបំរែបំរួលបាទពីមួយឆ្នាំទៅមួយឆ្នាំយើងយកបាទគឺនៅលើ Excel យើងសេសញ្ញាស្មើបាទបើកវងកញ្ចក់តមកទៀតយើងយក current year បាទគឺឆ្នាំ 2000x5 បាទដកជាមួយនឹង previous year បាទអញ្ចឹងឆ្នាំ 2000x4 ហើយយើងចែកជាមួយនឹងបាទ previous year បាទឆ្នាំ 2000x4 យើងនឹងឃើញបាទបំរែបំរួលបាទអញ្ចឹងពីឆ្នាំ 2000x4 រហូតដល់ឆ្នាំ 2000x5 យើងឃើញថាកំណើនបាទមានការកើនឡើងរហូតទៅដល់ 66.38 អូខេអញ្ចឹងយើងដូចគ្នាបាទប៉ុន្តែឥឡូវដោយសារតែយើងមានរូបមន្តស្រាប់ហើយរូបសម្រាប់ Excel យើងអាច copy ហើយយើងផាសបាទទៅលើកន្លងដែលយើងចង់បាទយើងចង់បានអញ្ចឹងយើងឃើញបាទគឺនៅក្នុងឆ្នាំ 2000x6 បាទគឺកំណើនមានការថយបាទគឺ 28.78% អូខេអញ្ចឹងយើងបន្ទាប់ពីយើងបានរកឃើញនៅបំរែបំរួលនៃការលក់ហើយបាទយើងទៅមើលមួយទៀតតាក់ទងទៅនឹងបាទ beginning account receivable អញ្ចឹងនៅក្នុង beginning account receivable គឺជាទូទៅ account receivable វានៅក្នុង balance sheet បាទអញ្ចឹងសម្រាប់ balance sheet គឺនៅក្នុង current asset អូខេអញ្ចឹងយើងទៅមើលទាំងអស់គ្នាតាក់ទងនឹង account receivable សម្រាប់ឆ្នាំ 2000x4 អូខេបាទអញ្ចឹងឆ្នាំ 2000x5 ដូចគ្នាដែរគឺយើងបានបាទដូចគ្នា 2000 លានជាងបាទអូខេអញ្ចឹងដូចគ្នា 2000x6 អូខេអញ្ចឹងកន្លែងនេះបាទគឺដើម្បីរកគេហៅថាពីការកើនឡើងបាទពីការកើនឡើងនៃការលក់អញ្ចឹងវាជះឥទ្ធិពលអ្វីខ្លះបាទទៅលើ account receivable អូខេអញ្ចឹងដើម្បីរកនៅកំណើននៃការកើនឡើងបាទសម្រាប់sale កើនឡើងបាទវាជះឥទ្ធិពលទៅលើបាទ account receivable គឺជាទូទៅយើងយកបាទ beginning account receivable បាទសម្រាប់ឆ្នាំ2000បាទ 2000x5 គឺឆ្នាំ 2000x4 ហើយបាទគុណជាមួយនឹងកំណើនអញ្ចឹងយើងនឹងឃើញបាទយើងឃើញ account receivable បាទមានការកើនឡើងបាទមានការកើនឡើងចំនួនប្រមាណអូខេអញ្ចឹងថាតើវាកើនឡើងប្រមាណអូខេអញ្ចឹងយើងយកស្មើបាទយើងយក beginning បាទសម្រាប់ឆ្នាំ 2000x5 បាទគឺជាឆ្នាំ 2000x4 គុណជាមួយនឹងកំណើនបាទអញ្ចឹងយើងឃើញថាការផលប៉ះពាល់របស់វាគឺគេហៅថាសាច់ប្រាក់ដែលតោងភ្ជាប់ជាមួយនឹងបាទគណនីដែលគេជំពាក់គឺរហូតដល់1771,000 លានបាទសំទោស1លានជាងបាទ1,710,000បាទអញ្ចឹងយើងឃើញថាកំណើនបាទកំណើននៃinventory បាទបាទអញ្ចឹងបន្ទាប់ពីយើងគុណយើងឃើញថាផលប៉ះពាល់បាទទៅលើគណនីដែល
គេចម្ពាក់បាទរហូតដល់1លានបាទ1លានជាងនៅពេលដែលកំណើននៃការលក់ 66.38% បាទអញ្ចឹងធ្វើឲ្យកំណើននៃគណនេយ្យដែលគេចម្ពាក់ហ្នឹងគឺរហូតដល់1លានបាទដោយសារតែការចម្ពាក់គឺគេអត់ឲ្យសាច់ប្រាក់ឲ្យយើងបាទអញ្ចឹងបើយើងនិយាយអំពីសាច់ប្រាក់បាទវាប្រកាសជាកន្លែងនេះគឺត្រូវតែសញ្ញាដកបាទដោយសារតែជាទូទៅនៅពេលដែលគេចម្ពាក់យើងគេអត់ទាន់ឲ្យលុយយើងទេអញ្ចឹងការណាមិនទាន់ឲ្យលុយយើងបាទគឺសាច់ប្រាក់ដែលតោងភ្ជាប់ជាមួយនឹងគណនេយ្យដែលគេចម្ពាក់ហ្នឹងគឺជាសាច់ប្រាក់បាទសាច់ប្រាក់ចេញបាទវាអត់ទាន់បានទទួលមកវិញទេអូខេអញ្ចឹងយើង copy រូបមន្តបាទដូចគ្នាបាទអូខេអញ្ចឹងយើងឃើញណាបាទគឺផលប៉ះពាល់បាទសម្រាប់ឆ្នាំ 2000x5 ក៏ដូចជាឆ្នាំប៉ះពាល់សម្រាប់ឆ្នាំ 2000x6 គឺមានបាទមានចំនួន1លានមានចំនួន71ម៉ឺនជាងបាទអញ្ចឹងនៅពេលដែលកំណើននៃការលក់66បាទវាធ្វើឲ្យសាច់ប្រាក់ដែលតោងភ្ជាប់ជាមួយនឹងគណនេយ្យដែលគេចម្ពាក់យើងគឺ1លានបាទអញ្ចឹងនៅពេលដែលកំណើននៃការលក់បាទធ្លាក់មកនៅ 28.78 បាទគឺសាច់ប្រាក់ដែលតោងភ្ជាប់ជាមួយនឹងគណនេយ្យដែលគេចម្ពាក់ហ្នឹងគឺចំនួន71ម៉ឺនបាទអូខេអញ្ចឹងយើងទៅរកមួយទៀតតាក់ទងទៅនឹងបាទតាក់ទងទៅនឹង inventory បាទជាទូទៅ inventory បាទវាតោងភ្ជាប់ជាមួយនឹង core goods sold បាទអញ្ចឹងដើម្បីរកកំណើនឬក៏ផលប៉ះពាល់ដែលទៅលើ inventory សាច់ប្រាក់មួយចំនួនដែលតោងភ្ជាប់ជាមួយនឹង inventory យើងទៅមើលបាទទៅមើល core goods sold អូខេអញ្ចឹងយើងចាប់ដើមធ្វើដូចគ្នាបាទយើងទៅរក core goods sold core goods sold គឺសម្រាប់ឆ្នាំ 2000x4 បាទនេះបាទដូចគ្នាបាទសម្រាប់ឆ្នាំ 2000x5 បាទយើងទៅមើលកន្លែង sell ហើយយើងឃើញ core goods sold គេឆ្នាំ 2000x6 ដូចគ្នា36អូខេបាទអញ្ចឹងបន្ទាប់មកយើងធ្វើការគណនាដូចគ្នាគឺយើងរកបំរែបំរួលអញ្ចឹងដោយសារតែយើងមានរូបមន្តស្រាប់បាទនៅលើ Excel ដើម្បីរកបំរែបំរួលពីមួយឆ្នាំទៅមួយឆ្នាំបាទយើងយកឆ្នាំបច្ចុប្បន្នដកជាមួយនឹងឆ្នាំចាស់ចែកជាមួយនឹងឆ្នាំចាស់បាទអញ្ចឹងយើងឃើញបំរែបំរួលរបស់វាបាទនេះគឺជាលទ្ធផលបាទយើងឃើញថាកំណើនបាទកំណើននៃ core goods sold របស់យើងបាទមានការធ្លាក់ចុះបាទបើយើងប្រៀបធៀបឆ្នាំ 2000x5 រហូតដល់ឆ្នាំ 2000x6 បាទគឺធ្លាក់ចុះខ្លាំងមែនទែនអូខេអញ្ចឹងយើងរូបមន្តគឺដូចគ្នាគឺយើងយកតាក់ទងទៅនឹងបាទ beginning បាទ beginning នៃបាទ beginning នៃinventory របស់យើងបាទអញ្ចឹងយើងទៅរក beginning inventory សិនបាទអូខេអញ្ចឹង inventory គឺនៅក្នុង current asset បាទយើងរកមើលពាក្យថា inventory តមកទៀតយើងទៅមើលឆ្នាំ 2000x5 ដូចគ្នាទៀតអូខេ 2000x6 អូខេអញ្ចឹងយើងទៅមើលផលប៉ះពាល់ទៅលើ inventory បាទនៅពេលដែលតាក់ទងទៅនឹង core goods sold របស់យើងកើនឡើងបាទ 70% បាទធ្លាក់មកដល់ 25.63% តើសាច់ប្រាក់មួយចំនួនដែលវាតោងភ្ជាប់ជាមួយនឹង inventory បាទវាមានចំនួនប្រមាណឬក៏តាក់ទងទៅនឹងគេហៅថាការប្រើប្រាស់ជាសាច់ប្រាក់សម្រាប់ធ្វើការទិញបាទទៅលើ stock ទាំងអស់នោះអូខេអញ្ចឹងយើងបានរូបមន្តដូចគ្នាយើងយក beginning inventory គុណជាមួយនឹងបាទគឺ core goods sold បាទមានបំរែបំរួលឬក៏មានការកើនឡើងអញ្ចឹងយើង copy មកបាទគឺដូចគ្នាដោយឡែកបាទដោយសារតែ core goods sold បាទក៏ដូចជាតាក់ទងទៅនឹងចំណាយបាទអញ្ចឹងការទិញនៅ inventory បាទវាធ្វើឲ្យសាច់ប្រាក់របស់យើងចេញបាទអញ្ចឹងកាលណាសាច់ប្រាក់ចេញគឺយើងដាក់សញ្ញាដកពីមុខអូខេអញ្ចឹងយើងឃើញថា2លានបាទអូខេអញ្ចឹងយើងឃើញហើយបាទគឺនៅពេលដែល core goods sold របស់យើងមានការកើនឡើងរហូតដល់ 70.05 បាទអញ្ចឹងសាច់ប្រាក់ដែលវាតោងភ្ជាប់បាទដែលវាប៉ះពាល់ទៅលើ inventory ដែលយើងត្រូវការសាច់ប្រាក់បន្ថែមដើម្បីផ្គត់ផ្គង់ក៏ដូចជាទប់ទល់ទៅលើសាច់ប្រាក់ដែលបានតោងភ្ជាប់ជាមួយនឹង inventory របស់យើងរហូតដល់2លានកន្លះបាទអញ្ចឹងដូចគ្នាផងដែរបើសិនជា inventory បាទក៏ដូចជា inventory របស់យើងក៏មានការកើនឡើង1លានជាង1លាន81ម៉ឺនបាទនៅពេលដែល core goods sold របស់យើងមានការធ្លាក់ចុះអូខេអញ្ចឹងយើងទៅធ្វើមួយទៀតគឺដោយសារតែ account payable បាទវាតោងភ្ជាប់ជាមួយនឹង core goods sold បាទអញ្ចឹងការចំណាយនៅពេលដែលយើងទៅទិញអីវ៉ាន់គេយើងអាចថាយើងចម្ពាក់គេបាទអញ្ចឹងរយៈពេលនៃដែលម្ចាស់
គុតគង់ឲ្យយើងបាទគាត់ផ្ដល់រយៈពេលឲ្យយើងបាទវាអាចយូរបាទវាធ្វើឲ្យការជំពាក់របស់យើងទៅលើអ្នកគុតគង់របស់យើងគឺមានរយៈពេលយូរអញ្ចឹងសាច់ប្រាក់ដែលយើងចេញបាទថាសាច់ប្រាក់ដែលយើងចេញត្រូវបង្វិលទៅឲ្យម្ចាស់អាជីវកម្មដែលគាត់លក់ឲ្យយើងគឺវារៀងយូរផងដែរបាទអូខេអញ្ចឹងយើងទៅមើលដូចគ្នាគឺយើងអាចដោយសារតែយើងគណនាខូងូតសូបាទហើយបានហើយបាទគឺបំរែបំរួលវាមានតាំងពីលើអញ្ចឹងយើងដាក់សញ្ញាស្មើយើង copy មកបាទអូខេអញ្ចឹងយើងទៅមើល beginning បាទ beginning account payable នៅក្នុង balance sheet នៅក្នុងកន្លែង current liability នេះបាទគឺ1លានបាទ1លានជាងអូខេ1លាន665,000នេះគឺ4លាន52,000បាទ4លាន52,000 1630អូខេដូចគ្នាផងដែរគឺ7លានបាទ57,000ជាងអូខេអញ្ចឹងដូចគ្នាបាទរូបមន្តដោយសារតែនៅលើ Excel គឺនៅពេលដែលយើង copy រូបមន្តយកមកផាសតូនៅពេលតម្រង់វាគឺវានឹងលីងឲ្យយើងបាទអញ្ចឹងកន្លែងនេះគឺដោយសារតែ account payable បាទគឺយើងគេឲ្យយើងជាពាក់បាទអញ្ចឹងសាច់ប្រាក់គឺត្រូវបាននៅយើងបាទវាអត់ទាន់បានទូទាត់សងទៅគេអញ្ចឹងកន្លែងនេះគឺបើយើងនិយាយពីសាច់ប្រាក់គឺវាវិជ្ជមានបាទវាអត់ទាន់ត្រូវបាន pay ទៅកាន់ម្ចាស់បំណុលរបស់យើងនោះទេបាទអញ្ចឹងយើងត្រូវគេហៅថាមានជាប្រភពលុយមួយចំនួនបាទសម្រាប់អាចយកបបលបាទតម្រាំតែយើងត្រូវទូទាត់ឲ្យគេអូខេអញ្ចឹងដើម្បីរកទៅលើបំរែបំរួលបាទនៅពេលដែលការកើនឡើងឬក៏ការថយចុះនៃការលក់បាទវាអាចជះឥទ្ធិពលបាទទៅលើ operating cycle បាទអញ្ចឹង operating cycle ប្រមាណយើងយកបាទគឺយើងយកតាក់ទងទៅនឹងaccount receivable បាទបូកជាមួយនឹង inventory បាទដែល impact ទៅលើ inventory ហើយដកជាមួយនឹងបាទដកជាមួយនឹងបាទដកជាមួយនឹង account payable បាទអញ្ចឹងយើងដោយសារតែខាងលើមានសញ្ញាដកហើយអញ្ចឹងខ្ញុំអត់ទេខ្ញុំបូកវាបន្តអូខេអញ្ចឹងយើងបានលទ្ធផលហើយបើនិយាយមិនគឺយើងបានលទ្ធផលចំនួនប៉ុណ្ណេះបាទសូមមើលរូបមន្តតិចអូខេអញ្ចឹងដើម្បីដឹងថាតើគេហៅថា operating cycle បាទមានការប៉ះពាល់យ៉ាងសាច់ប្រាក់ចំនួនប្រមាណបាទនៅពេលដែលមានការកើនឡើងនៃការលក់ដូចជាមានការកើនឡើងនៃខកូតសូបាទអញ្ចឹងកន្លែងនេះបាទគឺយើងស្មើបាទយើងដាក់សញ្ញាស្មើទៅគឺយើងយកបាទគឺ account ដែល account receivable ដែល impact បាទគឺបូកជាមួយនឹងបាទ inventory impact បាទបូកជាមួយនឹងបាទ impact ទៅលើ payable អូខេអញ្ចឹងយើងឃើញថាបើសិនជាបាទបើសិនជាបំរែបំរួលបាទការលក់មានការកើនឡើងរហូតដល់ 66% បាទហើយ cost of goods sold របស់យើងគឺកើនឡើង 70% បាទអញ្ចឹងនៅពេលនោះគឺបាទម្ចាស់អាជីវកម្មឬក៏ក្រុមហ៊ុនបាទគឺគាត់ត្រូវការបាទសាច់ប្រាក់ចំនួនបាទ 2,044,736.73 បាទសម្រាប់ឆ្នាំ 2000x5 បាទហើយសម្រាប់ឆ្នាំ 2000x6 គឺ1លានជាងបាទ 1,036,000 អញ្ចឹងកន្លែងនេះបើសិនជាបាទគាត់អត់អាចបបលលុយមកទាន់ពេលវេលាបាទសម្រាប់ទ្រទ្រង់ទៅលើអាជីវកម្មរបស់គាត់នោះទេបាទគឺគាត់ត្រូវការបាទគឺគាត់ត្រូវការសាច់ប្រាក់ខាងក្រៅបាទតាមរយៈសាច់ប្រាក់ដែលគាត់ត្រូវខ្ចីបាទត្រូវខ្ចីទៅពីបងប្អូនឬក៏ត្រូវការសាច់ប្រាក់បន្ថែមទៀតបាទតាមរយៈខ្ចីពីគ្រឹះស្ថានធនាគារដើម្បីយកមកប្រគ្រប់បាទទៅលើការចំណាយផ្សេងទប់ទល់ទៅលើប្រតិបត្តិការរបស់គាត់បាទដូចជាតាក់ទងទៅនឹងការទិញស្តុកចូលបាទការគេហៅថាត្រូវបង់ទៅលើបាទម្ចាស់គុតគង់របស់គាត់បាទទម្រាំតែសាច់ប្រាក់គេហៅថាសាច់ប្រាក់ដែលគាត់ត្រូវទារមកវិញហ្នឹងគឺមានបាទអញ្ចឹងកន្លែងនេះគឺយើងឲ្យយើងដឹងថាដើម្បីរកអំពីបាទគេហៅថា
ប្រតិបត្តិការអាជីវកម្មមួយបាទគាត់អាចមានសាច់ប្រាក់គ្រប់គ្រាន់ឬក៏សាច់ប្រាក់គេហៅថាត្រូវការសាច់ប្រាក់ខាងក្រៅបន្ថែមទៀតដើម្បីឲ្យដឹងថាយើងអាចគ្រប់គ្រងទៅលើប្រតិបត្តិការរបស់យើងបានគឺយើងអាចប្រើវិធីសាស្ត្រនេះបាទគឺទី1គឺតាក់ទងទៅនឹងការគណនាបាទទៅលើការផលប៉ះពាល់នៃបំរែបំរួលនៃការលក់បាទអញ្ចឹងវាអាចប៉ះពាល់ទៅលើ account receivable បាទហើយនឹងមួយទៀតបាទវាអាចប៉ះពាល់ទៅលើ inventory បាទហើយអាចនឹងប៉ះពាល់ទៅលើបាទគឺការបង់ទៅលើអ្នកផ្គត់ផ្គង់របស់យើងបាទតាក់ទងទៅនឹងaccount payable បាទអញ្ចឹងនៅពេលដែលយើងធ្វើការគណនាឃើញបាទយើងនឹងឃើញថានៅពេលនោះបាទអាជីវកម្មរបស់យើងបាទមានសាច់ប្រាក់គ្រប់គ្រាន់ឬក៏សាច់ប្រាក់ហៅថាខ្វះខាតបាទដើម្បីត្រូវការទុនបំរុងបន្ថែមទៀតដើម្បីយកមកផ្គត់ផ្គង់បាទសម្រាប់ការខ្វះខាតសាច់ប្រាក់ទាំងអស់នោះបាទអញ្ចឹងយើងអាចប្រើប្រាស់វិធីសាស្ត្រនេះបាទតាមរយៈការគណនាបាទនៅលើ Excel បាទដោយទិន្នន័យទាំងអស់នេះបាទយើងអាចយកចេញមកពី income statement ហើយនិង balance sheet បាទអរគុណសម្រាប់បងប្អូនទាំងអស់គ្នាបាទសម្រាប់ការតាមដាននៅក្នុង YouTube របស់ខ្ញុំបាទបើសិនជា